ដំណើររាប់ពាន់ជំហានចាប់ផ្ដើមពីការឈានជើងមួយជំហានដំបូងThe journey of 1,000 miles begins with a single step. គេអាចនឹងមិនជឿអ្វីដែលអ្នកនិយាយតែគេនឹងជឿអ្វីដែលអ្នកធ្វើ People may doubt what you say, but they will believe what you do.នៅពេលដែលកំពុងលំបាកក៏អាចមានឱកាសដែរ In the middle of difficulty lies opportunity